កងកម្លាំងប្រចាំការការពារប្រៃឡង់នៅក្នុងភូមិសាស្ត្រខេត្តកំពង់ធំបានទទួលជំនួយឧបត្ថម្ភស្បៀងអាហារគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់ប្រេងឥន្ធនៈនិងថវិកាពីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃវិជាណាចក្រកម្ពុជាតាមរយៈឧត្តមសេនីយ៍ទូសំសុនអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិនៅក្នុងខេត្តកំពង់ធំវិធីនេះបានធ្វើឡើងនៅព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2024ស្ថិតនៅក្នុងឃុំមានរិទ្ធស្រុកសណ្ដានខេត្តកំពង់ធំឧត្តមសេនីយ៍ទូសំសុនក៏បានផ្ពាំរំការកោតសរសើរពីសំណាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃកងយុទ្ធពលខេមរៈភូមិន្ទរួមទាំងឯកឧត្តមអភិបាលខេត្តកំពង់ធំក៏បានផ្ដាំផ្ញើការសួរសុខទុក្ខរបស់កងកម្លាំងទាំងអស់ផងដែរនិងបានប្រគល់ភារកិច្ចជូនដល់កងកម្លាំងទាំង3អាជ្ញាធរដែនដីនិងមន្ត្រីសមត្ថកិច្ចជំនាញដែលមានការពាក់ព័ន្ធត្រូវទទួលខុសត្រូវខ្ពស់ក្នុងភារកិច្ចរបស់ខ្លួនក្នុងកិច្ចការពារគ្រប់គ្រងនិងបង្ក្រាបឲ្យបានជាដាច់ខាតមិនឲ្យមានកើតឡើងសារជាថ្មីនៅបាត់រមើសធនធានធម្មជាតិក្នុងតំបន់ព្រៃឡង់ដែលយើងទាំងអស់គ្នាកំពុងតែទទួលខុសត្រូវនៅក្នុងពេលនេះផងដែរនឹងបានប្រមានធ្ងន់ធ្ងរទៀតថាករណីសមត្ថកិច្ចឬកងកម្លាំងកម្លាំងវុធណាម្នាក់មានការខុបខិតជាមួយនឹងជនល្មើសដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនឬធ្វើសកម្មភាពបំផ្លិចបំផ្លាញធនធានធម្មជាតិត្រូវទទួលទោសតាមច្បាប់ដោយគ្មានការលើកលែងឡើយបើសិនជាយុទ្ធិនណាម្នាក់ចូលរួមក្នុងការប្រព្រឹត្តបទល្មើសនឹងត្រូវស្នើសុំទៅក្រសួងកាវិជាតិដើម្បីលុបឈ្មោះចេញពីបញ្ជីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរៈភូមិន្ទប្រធានស្នីតូសំសុនក៏បានប្រកល់នៅបន្ទះសូឡាដែលមានអំពូលភ្លើងប្រេងឥន្ធនៈសម្ភារៈប្រប្រាស់និងស្បៀងអាហារគ្រឿងឧបភោគបរិភោគរួមទាំងថវិកាមួយចំនួនតាមយុឯកឧត្តមនាយឧត្តមសេនីយ៍វង្សវិសេនអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជំនួយឧបត្ថម្ភរបស់ឯកឧត្តមងួនរតនៈអភិបាលខេត្តកំពង់ធំជូនដល់កងកម្លាំងចំនួន4គោលដៅដែលកំពុងតែបំពេញភារកិច្ចនៅក្នុងតំបន់ព្រៃឡង់នេះផងដែរខេត្តកំពង់ធំខ្ញុំបុរដ្ឋាធ្វើសេចក្តីរីកា